បាទសួស្តីបងប្អូនជួបជាមួយខ្ញុំសាជាថ្មីទៀតហើយអញ្ចឹងមុននឹងបរៀនបងប្អូនកុំភ្លេចជួយ like ជួយ share ឲ្យខ្ញុំម្នាក់មួយម្នាក់មួយផងដើម្បីតាមដានវីដេអូថ្មីថ្មីរបស់ខ្ញុំទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះមកបរៀនបងប្អូនរបៀបយក bonus ឥឡូវក្រុមហ៊ុន Facebook តម្លាក់ឲ្យច្រើនណាបងប្អូនសម្រាប់បងប្អូនដែលមិនតាន់ដឹងណាយើងអាចទៅចូលឆែកមើលនៅក្នុងអឺ monetization របស់យើងដល់ពេលយើងបាន set up រួចណាយើងចូលទៅមើលវាតាមដំណាក់កាលដំណាក់កាលទៅយើងចូលកន្លែង tray 3យើងយកពាក្យ profile អី dashboard របស់យើងហ៎ដែលយើងចូលមើលចំនួនទឹកលុយរបស់យើងជាប្រចាំហ្នឹងបងប្អូនចុចកន្លែងហ្នឹងហើយឃើញចំនួនទឹកលុយហើយបងប្អូនចុចអាកន្លែង CM យើងនៅខាងក្រោម monetization ហ្នឹងយើងចុចហើយយើងអូសឡើងទៅលើទៅអញ្ចឹងដល់ពេលចុចហើយយើងឃើញមាន bonus មួយចំនួនដែលយើងត្រូវយកអញ្ចឹងវាមានជាលក្ខណៈទី1នៃការផុសវីដេអូរបស់យើងបាន2ទៅវាបាន bonus 150ប៉ុន្តែវាឲ្យដោយ account ទេបងប្អូនពេលខ្លះក៏វាអាចមានដែរហើយចំណុចទី2វាចាំចំនួនទឹកលុយរបស់យើងគ្រប់វាឲ្យថាចំនួនទឹកលុយយើងដែលរកបានហ្នឹងបានប្រមាណគ្រប់ប៉ុណ្ណឹងមកវានឹងឲ្យ bonus យើងមកតង់ទៀតហើយចំណុចមួយទៀតភាគច្រើនដែលអាសាជួបអញ្ចឹងបងប្អូននេះចំណុចបែបនេះអញ្ចឹងវាចេញបែបនេះអញ្ចឹងបងប្អូននេះខ្ញុំមិនតាន់បានធ្វើវាបំពេញលក្ខខណ្ឌវាគ្រប់ទេបងប្អូនហើយខ្ញុំនឹងបង្ហាញនៅចុងវីដេអូបន្តិចដែលខ្ញុំបំពេញលក្ខខណ្ឌយក bonus 6ដុល្លារហ្នឹងបានពីក្រុមហ៊ុន Facebook ដោយជោគជ័យបងប្អូនអញ្ចឹងបងប្អូនអឺពេលបងប្អូនផុសបងប្អូនបើសិនជាផុសបងប្អូនចូលផុសនៅក្នុងហ្នឹងមកមិនបាច់ផុសនៅឬក៏ផុសនៅកន្លែងធម្មតាក៏បានដែរផុសហើយយើង contact ទៅក្រុមក្រុមមួយណាដែលក្រុមហ៊ុន Facebook វាឲ្យយើង share នៅក្នុងក្រុមហ្នឹងដើម្បីបានលុយឃើញលក្ខណៈមានលុយបងប្អូន share ទៅហើយចេញលក្ខណៈមានលុយមានរូបសញ្ញាលុយអឺបងប្អូន share ចូលហើយបងប្អូន share ចូលហើយទាំង account ទាំងប្រមាណហ្នឹងក្រុមទាំងប្រមាណហ្នឹងទៅបងប្អូន share ចូលវាក្នុងហ្នឹងទាំងអស់ទៅថាឡើយវាមាន3 4ក្រុមដែលវាឲ្យថាមានលុយបងប្អូន share ចូលក្នុងហ្នឹងអស់ទៅពេលបងប្អូន share ទៅហើយអញ្ចឹងអឺបងប្អូនរងចាំម្ចាស់ក្រុមម្ចាស់ក្រុមគេ approve បើម្ចាស់ក្រុម approve វានឹងបំពេញលក្ខខណ្ឌរបស់យើងអា6ចំណុចដែលវាឲ្យក្នុងមួយសប្តាហ៍ហ្នឹងអញ្ចឹងបងប្អូនផុសចូលទៅរងចាំវា approve បើពេលវា approve វានឹងចេញមួយចំណុចអាយើងធ្វើដល់ចំណុចទីប្រមាណអញ្ចឹងយើងនៅខ្វះប្រហែលចំណុចទៀតបើនៅខ្វះទៀតយើង share ចូលក្រុមទៀតដើម្បីឲ្យក្រុមហ៊ុន Facebook approve អញ្ចឹងនេះចំណុចរបស់ខ្ញុំដែលខ្ញុំធ្វើបានជោគជ័យនេះបងប្អូនខ្ញុំធ្វើបានជោគជ័យនេះបែបបែបនេះហើយអញ្ចឹង complete រួចរាល់ហើយអញ្ចឹងខ្ញុំទទួលបាន6ដុល្លារពីក្រុមហ៊ុន Facebook អញ្ចឹងអរគុណសម្រាប់តាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នា។